បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងប្រព័ន្ធ YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយដែលកំពុងតែរៀបឥដ្ឋបាទវិធីរៀបឥដ្ឋពុកម៉ែបងប្អូនណាបាទហើយរបងដែលយើងកំពុងតែរៀបនេះគឺរៀបឥដ្ឋខ្លោចពុកម៉ែបងប្អូនណាបាទរៀបឥដ្ឋខ្លោចដោយសារគាត់អត់រៀបឥដ្ឋបោកទេបាទតើរៀបឥដ្ឋបោកតើយើងប្រើឥដ្ឋខ្លោចអញ្ចឹងបានវាការពារទឹកបាទពុកបានណាពុកម៉ែបងប្អូនណាបាទឥឡូវនេះគឺថាថ្ងៃនេះ រៀបហើយហើយបាទថ្ងៃនេះហើយហើយពុកម៉ែបងប្អូនបាទស្អែកចាប់ផ្ដើមចាក់សសរគៀបសសរបាទគៀបសសរនិងចាក់ធ្នឹមឲ្យស្អែកបាទតែវាជួប80ម៉ែត្រជាងបាទគឺតាមលបងដែលក្រុមជាងខ្ញុំកំពុងតែធ្វើហ្នឹងគឺ1ម៉ែត្រ53ដុល្លារពុកម៉ែបងប្អូនណាបាទ គឺឥដ្ឋ20អញ្ចឹងរៀបឥដ្ឋ20អញ្ចឹងបងប្អូនណាអត់បោកទេបាទ1ម៉ែត្រ53ដុល្លារតបមកយើងចាក់សសរដែក3ដើមអញ្ចឹងបាទហើយនឹងឥដ្ឋបាទឥដ្ឋនោះឥដ្ឋចាក់1ម៉ែត្រសំណាញ់1ម៉ែត្របងប្អូនណាបាទគឺសរុបទាំងអស់វា3ម៉ែត្រថងសំណាញ់បាទ1ម៉ែត្រ53ដុល្លារបងប្អូនមានចំណារអារម្មណ៍ចង់ អូជាងធ្វើលបងបាំងព្រំដីបាំងដំណាំអីសូមបងប្អូនតាក់ទងមកបាទអឹមយើងខ្ញុំទទួលធ្វើ25ខេត្តក្រុងពុកម៉ែបងប្អូនណាបាទហើយនេះមើលចាំពុកម៉ែបងប្អូនណាបាទបាទសូមអរគុណបាទពីខ្វះឥដ្ឋថ្ងៃមុនឡានឥដ្ឋមកមកវាទៅមេឃភ្លៀងហើយពុកម៉ែបងប្អូនបាទដល់ពេលអញ្ចឹងខំឲ្យគាត់ចូលមកយកផុងមកយប់មុំយកឡានចេញបានមើលឡើងដៅ ហើយដីស្រស់ស្អាតវែងពុកម៉ែបងប្អូនបដោយយកចូល200ម៉ែត្របាទស្អែកបានចាក់សសរពុកម៉ែបងប្អូនចាក់សសរចាក់សសរចាក់ធ្នឹមបាទសូមអរគុណបាទ។